រឿងកូនមាន់កំហូចនៅក្នុងភូមិតូចមួយ មានមេមាន់មួយក្បាលបានកើតកូនមាន់តូចៗជាច្រើន ក្នុងចំណោមនោះ មានកូនមាន់មួយឈ្មោះជោជោដែលរពឹសនិងកំហួចជាងគេ ម្ដាយមាន់តែងប្រាប់កូនកូនកុំឲ្យដើរឆ្ងាយពីផ្ទះប៉ុន្តែជោជោមិនស្ដាប់ ហើយចូលចិត្តរត់លេងតែម្នាក់ឯងជោជោបានលួចចូលសួនអ្នកចិត្តខាង ហើយចឹកស្រូវគេអស់ជាច្រើន ធ្វើឲ្យគេមកតវ៉ាជាមួយម្ដាយមាន់ម្ដាយមាន់ខឹងខ្លាំងហើយប្រមានថា បើនៅតែធ្វើបែបនេះជោជោនឹងជួបបញ្ហាធំ ថ្ងៃមួយជោជោបានជួបកូនទានិងកូនទន្សាយពួកគេប្រាប់ថាការកំហូតមិនមែនជារឿងល្អទេជោជោមិនស្ដាប់ហើយថែមទាំងអួតថា ខ្លួនឯងឆ្លាតជាងគេ ពេលដើរលេងឆ្ងាយជោជោបានជួបឆ្មាចាស់មួយ ដែលកំពុងសម្លឹងមើលវាយ៉ាងចម្លែកឆ្មាចាស់បានដេញចាប់ជោជោធ្វើឲ្យវារត់គេចយ៉ាងភ័យខ្លាច កូនទានិងកូនទន្សាយបានជួយបន្លំឆ្មា ហើយសង្គ្រោះជោជោបានទាន់ពេលជោជោចាប់ផ្ដើមយល់ថា ការមិនស្ដាប់អ្នកធំអាចនាំគ្រោះថ្នាក់វាត្រឡប់មកផ្ទះហើយសុំទោសម្ដាយដោយទឹកមុខសោកស្ដាយម្ដាយមាន់អោបជោជោហើយប្រាប់ថា កំហុសអាចកែបានបើចេះទទួលស្គាល់ជោជោចាប់ផ្ដើមជួយម្ដាយរកអាហារនិងថែប្អូនប្អូនតូចតូច អ្នកចិត្តខាងឃើញការផ្លាស់ប្ដូររបស់ជោជោហើយចាប់ផ្ដើមសរសើរវាមាន់ចាស់មួយក្បាលបានសាកល្បងជោជោដោយទុកស្រូវឲ្យវាមើលថែជោជោចង់ចឹកស្រូវប៉ុន្តែវាបានទប់ចិត្តនិងនឹកដល់ម្ដាយគ្រប់គ្នាសប្បាយចិត្តព្រោះជោជោបានក្លាយជាកូនមាន់ល្អថ្ងៃមួយជោជោបានជួបកូនមាន់តូចមួយដែលវង្វេងផ្លូវឲ្យរកផ្ទះឃើញវិញ កូនមាន់ផ្សេងផ្សេងៗចាប់ផ្ដើមយកជោជោជាគំរូក្នុងការស្ដាប់បង្គាប់ជោជោបានរៀនថាការស្ដាប់ដំបូន្មាន ការសុំទោសនិងការកែខ្លួន គឺជាផ្លូវទៅរកសុភមង្គលចាប់ពីថ្ងៃនោះមកវាមិនមែនជាកូនមាន់កំហូចទៀតទេប៉ុន្តែក្លាយជាកូនមាន់គំរូល្អ។